សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃច័ន្ទទី 13 ខែកុម្ភៈឆ្នាំ 2017 នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washington តទៅនេះនាងហុងចិនដាសូមជូនដើមរឿងព័ត៌មានសំខាន់ៗ IMF ថាផែនការរបស់លោកត្រាំអាចធ្វើឲ្យសេដ្ឋកិច្ចអាមេរិកប្រសើរឡើងប៉ុន្តែគ្រោះថ្នាក់ដល់សេដ្ឋកិច្ចពិភពលោកពលរដ្ឋក្រិចរាប់ម៉ឺននាក់ត្រូវបានជម្លៀសចេញដើម្បីឲ្យយោធាអាចកម្ចាត់គ្រាប់បែកដែលសល់ពីសង្គ្រាមលោកលើកទី 2 លោកអឺដូកាន់ថាជាទជនរបស់ទូគីជាដណ្ដើមបានក្រុមអាល់បាប់ដែលកាន់កាប់ដោយក្រុមរដ្ឋអ៊ីស្លាមហើយ នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិប្រកាសថាគណៈបកមិនទាន់រកឃើញអ្នកជំនួសតំណែងប្រធានបកក្រោយពីការលៀលែងរបស់លោកសំរងស៊ីនៅឡើយទេនិងសេចក្តីរាយការណ៍ពីអ្នកវិភាគនយោបាយលោកកឹមសុខនិងប្រឈមការចាត់ការរបស់តុលាការបន្ទាប់ពីលោកបានអត្ថាធិប្បាយទៅលើគណៈបកប្រជាជន ហើយនឹងសេចក្តីរាយការណ៍ពីលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិទទួលស្គាល់ថាខ្សែអាចសំឡេងនៃការសន្ទនាតាមទូរស័ព្ទដែលត្រូវបង្ហោះតាមប្រព័ន្ធអ៊ីនធឺណិតពាក់ព័ន្ធនឹងទំនាក់ទំនងផ្លូវភេទរបស់តំណាងរាស្ត្រគណៈបកប្រឆាំងដប់រូបសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយនាងហុងចិនដាសូមជើញចិនដាបាទ ចាសសូមអរគុណលោកពូជិនលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington ប្រធានមូលនិធិរូបិយវត្ថុអន្តរជាតិលោកស្រីគ្រីស្ទីនឡាហ្គាតបានបញ្ចេញគំនិតសុតិធិនិយមកាលពីថ្ងៃអាទិត្យថាផែនការកាត់បន្ថយពន្ធនិងបន្ថែមការចំណាយទៅលើការសាងសង់ហេដ្ឋារចនាសម្ព័ន្ធរបស់លោកប្រធាននាយកាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនឹងធ្វើឲ្យសេដ្ឋកិច្ចអាមេរិកប្រសើរឡើងប៉ុន្តែអាចធ្វើឲ្យមានវិបត្តិដល់សេដ្ឋកិច្ចនៅទូទាំងពិភពលោក ដោយថ្លែងនៅក្នុងកិច្ចប្រជុំរដ្ឋាភិបាលពិភពលោកក្នុងទីក្រុងឌូបៃលោកស្រីឡាហ្កាតបានមានប្រសាសន៍ថាពីអ្វីតិចតួចដែលយើងបានដឹងហើយខ្ញុំនឹងនិយាយទៅទួចនៅលើអ្វីតិចតួចដែលយើងដឹងនោះដោយសារតែនេះជាដំណើរការការងារប៉ុន្តែពីអ្វីតិចតួចដែលយើងបានឮយើងអាចមានហេតុផលដើម្បីមានសុទិដ្ឋិនិយមទៅលើកំណើនសេដ្ឋកិច្ចអាមេរិក សន្ទុះផ្សារហ៊ុនភិជាច្រើននៅអាមេរិកកំពុងតែថិតជិតកម្រិតខ្ពស់ដោយសារតែមេដឹកនាំថ្មីរបស់អាមេរិកបានសន្យាថានឹងបង្ហាញពីផែនការកាត់បន្ថយពន្ធនៅក្នុងរយៈពេល 2 ឬ 3 សប្តាហ៍ខាងមុខនេះនឹងសន្យាចំណាយប្រាក់1លានលៀនដុល្លារក្នុងការសាងសង់ហេដ្ឋារចនាសម្ព័ន្ធដើម្បីជួសជុលផ្លូវថ្នល់ស្ពាននិងពង្រីកអាកាសយានដ្ឋានដែលខូចខាតនៅក្នុងប្រទេស ប៉ុន្តែវិធានការទាំងពីរនេះត្រូវការអនុម័តពីសភាដែលតំណាងរាស្ត្រខាងគណៈបក្សសាធារណរដ្ឋគ្រប់គ្រងដែលពួកគេបានបញ្ចេញការមន្ទិលសង្ស័យអំពីការផ្លាស់ប្តូរដែលអាចនឹងធ្វើឲ្យបំណុលរយៈពេលវែងរបស់អាមេរិកកើនឡើងទៅជិតដល់ 20លានដុល្លារបានផងកាលពីថ្ងៃអាទិត្យពលរដ្ឋក្រិចជាង7ម៉ឺននាក់ត្រូវបានជម្លៀសចេញពីគេហដ្ឋានរបស់ខ្លួននៅក្នុងទីក្រុង Thessaloniki ដែលជាទីក្រុងធំជាងគេបង្អស់ទី2នៅក្នុងប្រទេសដើម្បីអនុញ្ញាតឲ្យអ្នកជំនាញ កំចាត់គ្រាប់បែកដែលនៅសេសសល់ពីសង្គ្រាមលោកលើកទី2គ្រាប់បែកដែលមានផ្ទុកសារធាតុផ្ទុះទម្ងន់ 250 គីឡូក្រាមនោះត្រូវបានរកឃើញនៅក្រោមដីជម្រៅ5ម៉ែត្រក្នុងអំឡុងពេលនៃដំណើរការជីករណ្ដៅនៅឯស្ថានីយ៍ប្រេងឥន្ធនៈមួយកាលពីសប្តាហ៍មុននេះប៉ូលីសបានដើរជួយកណ្ដឹងពីផ្ទះមួយទៅផ្ទះមួយនិងគូសទ្វារដើម្បីរំលឹកប្រជាពលរដ្ឋដែលរស់នៅក្នុងរង្វង់ 2 គីឡូម៉ែត្រដែលភ្នាក់ងារនៅប៉ែកខាងលិចជីក្រុងខូដេលីយ៉ូឲ្យចាកចេញពីគេហដ្ឋានរបស់ខ្លួន ពលរដ្ឋជាច្រើនចាក់ចេញដែលជិះរថយន្តផ្ទាល់ខ្លួនប៉ុន្តែពលរដ្ឋមួយចំនួនទៀតត្រូវបានដឹកជញ្ជូនដោយរថយន្តក្រុងទៅកាន់សាលារៀននិងកន្លែងលេងកីឡាផ្សេងៗនៅក្នុងទីក្រុងដែលនៅទីនោះពួកគេអាចរកស្បៀងអាហារនិងទីជម្រកបានជនភៀសខ្លួននិងជនអន្តោប្រវេសន៍នៅក្នុងរោងចក្រដែលគេបោះបង់ចោលនៅក្បែរនោះក៏ត្រូវបានជម្លៀសខ្លួនចេញនិងនាំទៅទស្សនាសារមន្ទីរមួយក្នុងទីក្រុងទេសាឡូនីគីផងដែរ អញ្ញាធិការក្នុងតំបន់បានឲ្យដឹងថាប្រតិបត្តិការនេះអាចបន្តដល់ពេញមួយថ្ងៃប៉ុន្តែក្រុមយោធាបានឲ្យយោបល់ថាអាចត្រូវការពេលយូរជាងនេះដើម្បីកម្ចាត់គ្រាប់បែកនេះនិងដឹកជញ្ជូនទៅកាន់កន្លែងមួយដែលនៅក្បែរនេះហើយអាចបំផ្ទុះវាបានយោងតាមសេចក្តីរាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយក្រិចបានឲ្យដឹងថា
ក្របបែកនេះត្រូវបានទម្លាក់ដោយរថយន្តសំទោសដោយយន្តហោះចម្បាំងមួយគ្រឿងរបស់អង់គ្លេសក្នុងអំឡុងពេលនៃការវាយប្រហារផ្លូវអាកាសទៅលើស្ថានីយ៍រថភ្លើងមួយនិងកំពង់ផែមួយដែលនៅក្បែរទីក្រុងនោះដែលបានកាត់ឡើងកាលពីឆ្នាំ1940 កងកម្លាំងទូគីបានចូលរួមជាមួយនឹងយុទ្ធជនរបស់ក្រុមអ៊ូទីមស៊ីរីកាលពីថ្ងៃអាទិត្យដើម្បីចូលទៅកាន់ចំណុចសំខាន់នៃក្រុងអាល់បាប់ដែលក្រុមរដ្ឋអ៊ីស្លាមកាន់កាប់លោកប្រធានាធិបតីទូគីរេស៊ីបតាយីបអឺដូកានបានប្រកាសថា កងកម្លាំងនេះនឹងកាន់កាប់ក្រុងដែលស្ថិតនៅប៉ែកខាងជើងស៊ីរីនេះបានឆាប់ឆាប់ក្នុងពេលខាងមុខនេះដោយថ្លែងនៅក្នុងទីក្រុងអ៊ីស្តង់ប៊ុលលោកអឺដូកានបានមានប្រសាសន៍ថាក្រុងអាល់បាប់ឥឡូវនេះត្រូវបានឡោមព័ទ្ធដោយកងកម្លាំងជួរមុខទាំងអស់ហើយកងកម្លាំងរបស់ក្រុមរដ្ឋអ៊ីស្លាមបានចាប់ផ្ដើមចាក់ចេញពីក្រុងអាល់បាប់ទាំងស្រុងហើយ បាទទោះបីជាការអះអាងរបស់លោកអឺដូកានដែលថាក្រុមអ៊ូទីមទូគីនិងស៊ីរៀនបានឈានទៅដល់កណ្ដាលក្រុងអាល់បាប់ហើយក៏ដោយក៏អង្គការឃ្លាំមើលសិទ្ធិមនុស្សស៊ីរៀនអូបស៊ើវេតទ័រីហ្វរហ្យូមិនរ៉ៃតស៍ដែលមានមូលដ្ឋាននៅចក្រភពអង់គ្លេសដែលឃ្លាំមើលការប្រយុទ្ធគ្នានៅក្នុងទីក្រុងប្រទេសស៊ីរីបានឲ្យដឹងថាការប៉ះទង្គិចគ្នានៅតែបដោតទៅលើជ័យក្រុងនេះតែប៉ុណ្ណោះ ក្រុមប្រឆាំងដែលមានមូលដ្ឋាននៅទូគីមួយនេះកំពុងតែប្រញាប់ប្រញាល់ដណ្ដើមយកក្រុងអាល់បាប់មុនពេលដែលកងកម្លាំងដែលគ្រប់គ្រងរបបរបស់លោកប្រធានាធិបតីស៊ីរីបាសាអាល់អាសាតទៅដល់ក្រុងនោះពីប៉ែកខាងត្បូងមកវិញកងកម្លាំងរបស់ទូគីកំពុងតែស្ថិតនៅចម្ងាយឆ្ងាយគួរសមពីទីក្រុងរ៉ាកាដែលជារដ្ឋធានីដែលក្រុមរដ្ឋអ៊ីស្លាមអះអាងថាជារបស់ខ្លួនដោយផ្នែកខ្លះនៃទីក្រុងនេះស្ថិតនៅក្នុងប្រទេសស៊ីរីហើយ
ទូគីម្នាក់ត្រូវបានសម្លាប់ហើយទាហានពីរនាក់បានរងរបួសនៅក្នុងការប្រយុទ្ធគ្នាចុងក្រោយបំផុតមួយជាមួយនឹងក្រុមបះបោររដ្ឋអ៊ីស្លាម ការស្លាប់នេះបានបណ្ដាលឲ្យទូលេខទាហានទូគីដែលត្រូវបានសម្លាប់បានកើនឡើងដល់67នាក់ហើយចាប់តាំងពីទូគីបានចាប់ផ្ដើមប្រតិបត្តិការការពាររបស់ខ្លួនកាលពីខែសីហាកន្លងមកនេះក៏រាប់ម៉ឺននាក់បានប្រមូលផ្ដុំនៅខាងក្រៅការិយាល័យរដ្ឋាភិបាលនានារបស់រូម៉ានីដើម្បីទាមទារឲ្យមេដឹកនាំនៅក្នុងប្រទេសអឺរ៉ុបខាងកើតមួយនេះលាលែងពីតំណែង ប្រជាពលរដ្ឋបានប្រមូលផ្ដុំគ្នាយ៉ាងច្រើនកកកនៅវីកតូរីស្ឃ្វែរកាលពីថ្ងៃទី13នៃការធ្វើបាតកម្មតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងទីក្រុងប៊ូចារ៉េស្តបន្ទាប់ពីពួកគេបានចូលផ្គុំជាទងជាតិរូម៉ានីពលរដ្ឋរាប់ពាន់នាក់ក៏បានតវ៉ានៅក្នុងទីក្រុងផ្សេងៗទៀតផងដែរការធ្វើបាតកម្មតវ៉ានេះបានកើតឡើងកាលពីខែមុននៅពេលដែលរដ្ឋាភិបាលឆ្វេងកណ្ដាលបានអនុម័តលើអនុក្រឹត្យជាបន្តមួយដែលបន្
ប្រកាសថាគណៈបកមិនទាន់រកឃើញអ្នកជំនួសតំណែងជាប្រធានបកក្រោយការលៀនលែងរបស់លោកសំរង្ស៊ីនៅឡើយនោះទេការប្រកាសនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកសំរង្ស៊ីអតីតប្រធានគណៈបកប្រឆាំងបានប្រកាសលាឈប់ពីតំណែងជាប្រធានបកស្របពេលគណៈបកកណ្ដាលណាកំពុងរៀបចំធ្វើវិសោធនកម្មច្បាប់មួយដើម្បីហាមប្រាមអ្នកទោះមិនឲ្យធ្វើជាប្រធានបកនិងដើម្បីរំលាយគណៈបកណាដែលមានមេដឹកនាំប្រព្រឹត្តខុសច្បាប់ធ្ងន់ធ្ងរកញ្
ដែលកំពុងតែរៀបចំការប្រកួតប្រជែងដណ្ដើមតំណែងជាប្រធានគណៈបកសង្គ្រោះជាតិក្រោយការលាលែងរបស់លោកសំរងស៊ីបាននៅឡើយ បកនេះបានសម្រេចប្រកុលសិទ្ធទៅឲ្យអនុប្រធានគណៈបកលោកកឹមសុខាឲ្យទទួលតួនាទីជាប្រធានស្ដីទីមុននឹងគណៈបកនេះជ្រើសរើសបានប្រធានថ្មីកាលពីថ្ងៃសៅរ៍នេះលោកសំរងស៊ីបានប្រកាសលាឈប់ពីតំណែងជាប្រធាននិងពីសមាជិកគណៈបកសង្គ្រោះជាតិខណៈដែលគណៈបកកាន់អំណាចកំពុងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីហាមអ្នកទោសមិនឲ្យធ្វើជាប្រធានបកនិងដើម្បីរំលាយគណៈបកណាដែលមានមេដឹកនាំប្រព្រឹត្តខុសច្បាប់ធ្
ីក្នុងនៃទីស្នាក់ការគណៈបកសង្គ្រោះជាតិនៅរុស្ស៊ីថ្ងៃអាទិត្យនេះថាគណៈបកសង្គ្រោះជាតិបានសម្រេចយកលោកកឹមសុខាធ្វើជាប្រធានស្ដីទីក្រោយពេលប្រធានគណៈបកលៀនលែងចេញពីតំណែងលោកបន្តថារហូតមកដល់ពេលនេះក្រុមការងារគណៈបកសង្គ្រោះជាតិមិនទាន់សម្រេចថានឹងជ្រើសរើសបេក្ខភាពរូបណាដើម្បីធ្វើជាប្រធានគណៈបកជំនួសលោកសំរងស៊ីនៅឡើយលោកថាគណៈបកនឹងសម្រេចជ្រើសរើសប្រធានថ្មីក្នុងរយៈពេល18ខែខាងមុខទៅតាមគោលការណ៍របស់គណៈបកក្នុងគណៈបកនេះអ្នកណាក៏អាចខ្លាយធ្វើជាប្រធានបកអ្នកណាក៏អាចខ្លាយជាឆាតដំណំបកដែរឲ្យតែមានការគ្រប់គ្រងទៅតាមការកំណត់ដោយលក្ខន្តិកៈនិងអបជាតិក្នុងរបស់គណៈបកយើងអត់មានមិនមែនជាគណៈបកដែលផ្ដាច់ការដែលសម្រេចអ្វីៗនៅលើបុគ្គលម្នាក់ទេតែយើងមានយន្តការរបស់យើងនៅក្នុងការធ្វើសេចក្តីសម្រេច
hay rol away away đại dương sầm rách dương sắt đã ban kết nhau là ông chỉ vui khi chỉ dùng cả mình men nhà nam mình đã miên ông na cái tôi sầm rách away tiếp ការលៀនលៃរបស់លោកសំរងស៊ីកាត់ឡើងស្របពេលដែលស្ថានភាពនយោបាយនៅកម្ពុជាមានភាពតានតឹងហើយលោកសំរងស៊ីក៏កំពុងទទួលរងបណ្ដឹងនឹងការកាត់ទោសដាក់ពន្ធនាគារនិងពិន័យជាប្រាក់ជាបន្តបន្ទាប់ករណីទាំងនោះរួមមានបណ្ដឹងពាក់ព័ន្ធនឹងការបរិហាកេរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនករណីបរិហាកេរលោកហេងសំរិនប្រធានរដ្ឋសភានិងបណ្ដឹងបរិហាកេរលោកហៅណាំហុងអតីតរដ្ឋមន្ត្រីក្រសួងការបរទេសជាដើមនៅរសៀលថ្ងៃអាទិត្យនេះលោកសំរងស៊ីដែលឥឡូវខ្លាចជាប្រជាពលរដ្ឋធម្មតាបានបង្ហោះវីដេអូតាមទំព័រ Facebook របស់លោកដែលប្រាប់ពីមូលហេតុនៃការលៀនលែងចេញពីតំណែងនេះថាជាការការពារកុំឲ្យមានការរំលាយគណៈបក្សសង្គ្រោះជាតិបើខ្ញុំនៅធ្វើជាប្រធានហើយបើគណៈបក្សត្រូវគេរំលាយតើវាមានន័យអីវាខូចខាតដល់ផលប្រយោជន៍យើងផលប្រយោជន៍គណៈបក្សផលប្រយោជន៍ជាតិយើងចង់បានអីយើងចង់បានការបោះឆ្នោតដោយសារយើងចង់បានការផ្លាស់ប្ដូរតាមរយៈការបោះឆ្នោតតែគេមានបំណងរំលាយគណៈបកយើងហើយបើគណៈបកយើងរលាយពិតយើងអត់បានចូលរួមក្នុងការបោះឆ្នោតយើងក៏បាត់បង់ឱកាសជាប្រវត្តិសាស្ត្រដើម្បីនាំមកនូវការផ្លាស់ប្ដូរដែលប្រជារាស្ត្រខ្មែរចង់បាននៅថ្ងៃច័ន្ទនេះរដ្ឋសភាជាតិនឹងបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ទៅតាមការស្នើរបស់តំណាងរាស្ត្រគណៈបកកាន់អំណាចចំនួន60រូបដើម្បីកែច្បាប់ស្ដីពីគណៈបកនយោបាយការស្នើរបស់ក្រុមតំណាងរាស្ត្រគណៈបកកាន់អំណាចនេះធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ជាឲ្យអ្នកក្រោមអាវាត់របស់លោកឲ្យសរសេរសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលនឹងកំណត់ថាប្រធានឬអនុប្រធានគណៈបកនយោបាយត្រូវតែជន់គ្មានទោសពៃលោកសំរងស៊ីដែលកំពុងនៅប្រទេសខ្លួននៅប្រទេសបារាំងកាលពីថ្ងៃសៅរ៍នេះបានបង្ហោះសារលើទំព័រ Facebook របស់លោកជាមួយនឹងលិខិតលាលែងពីប្រធានគណៈបកនិងសមាជិកគណៈបកសង្គ្រោះជាតិលោកបានសរសេរនៅក្នុងសម្រងនៃដើមថាច្បាប់នេះនឹងរៀបចំឲ្យមានប្រព័ន្ធបកតែមួយឡើងវិញដូចកាលពីសម័យកុម្មុយនីលោកក៏បានវាយប្រហារទៅលើរដ្ឋសភាជាតិថាជារដ្ឋសភាទីមុខរបស់គណៈបកកាន់អំណាចរបស់លោកហ៊ុនសែនដែលតែងចង់រំលាយគណៈបកប្រឆាំងរាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA អ្នកវិភាគនយោបាយលោកកឹមសុខនឹងប្រជុំការចាត់ការរបស់តុលាការបន្ទាប់ពីលោកបានធ្វើអត្ថាធិប្បាយទៅលើគណៈបកប្រជាជនដែលលោកអះអាងថាគណៈបកកាន់អំណាចនេះកំពុងត្រៀមខ្លួនប្លន់អំណាចបន្តទៀតគណៈបកកាន់អំណាចនឹងមានចំណាត់ការខាងផ្លូវច្បាប់ទៅលើអត្ថាធិប្បាយរបស់លោកនៅថ្ងៃច័ន្ទនេះលោកហុលរស្មីនៅ VOA វាការពីរាជធានីភ្នំពេញដូចតទៅគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគ្រងនឹងប្តឹងអ្នកវិភាគនយោបាយដ៏លេចធ្លោម្នាក់បន្ទាប់ពីអ្នកវិភាគរូបនេះបានរិះគន់គណៈបកកាន់អំណាចខ្លាំងៗអំពីការក្រាញអំណាចរបស់គណៈបកនេះនិងឃាតកម្មលើលោកកែមលីដែលជាអ្នកវិភាគដ៏មានប្រជាប្រិយភាពនៅក្នុងប្រទេសកម្ពុជាគម្រោងការដាក់ពាក្យបណ្តឹងប្រឆាំងនឹងលោកកឹមសុខរបស់គណៈបកប្រជាជនកម្ពុជាកើតមានឡើងស្របពេលដែលស្ថានភាពនយោបាយនៅកម្ពុជាកំពុងស្ថិតក្នុងភាពវឹកវរដោយសារការលាលែងពីតំណែងរបស់ប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីក្រោយពីលោកហ៊ុនសែនទាមទារឲ្យមានការកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយលោកសុកអេសាអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានប្រាប់ VOA ថាគណៈបកកណ្ដាលអំណាចនឹងដាក់ពាក្យបណ្ដឹងទៅកាន់សាលាដំបងរាជធានីភ្នំពេញក្នុងរយៈពេលមិនយូរជាង2ថ្ងៃដើម្បីប្តឹងលោកកឹមសុខចំពោះការអធិប្បាយរបស់លោកដែលបានថ្លែងនៅក្នុងការសន្ទនាតាមវិសុខក្នុងស្រុកមួយកាលពីរាត្រីថ្ងៃសៅរ៍ថាគណៈបកកណ្ដាលអំណាចបានប្លន់អំណាចនឹងថាការស្លាប់លោកកែមលីមានជាប់ពាក់ព័ន្ធនឹងគណៈបកកណ្ដាលអំណាចផងដែរការនិយាយពីជុំបាញ់នេះគឺថាវាប៉ះពាល់ខ្លាំងណាស់ដល់កិត្តិយសសេចក្តីថ្លៃថ្នូររបស់គណៈបកប្រជាជនក៏ដូចជារបស់រាជរដ្ឋាភិបាលឥឡូវគាត់ដឹងច្បាស់ហើយគាត់និយាយច្បាស់គ្មានសិទ្ធិពលគ្មានលឺថាគេថាឬមួយក៏សហប្រហែលអីទេឥឡូវឲ្យគាត់រកភស្តុតាងមកហើយយកទៅដាក់ដោះបន្ទុកជាមួយនឹងតុលាការអាហ្នឹងវាចប់ហើយលោកសុកអេសានបានថ្លែងការពីគម្រោងការដាក់ពាក្យបណ្ដឹងទៅតុលាការថាគណៈបកប្រជាជនមិនយកស្ថាប័នតុលាការដើម្បីគម្រាមដោយអ្វីដែលសាធារណមតិច្រើនលើកឡើងកាលពីពេលកន្លងមកនោះទេពលរដ្ឋស្រីឥឡូវនេះយកកភ្លើងទៅបាញ់ឬមួយក៏យកច្បាប់ដើម្បីឲ្យរយុទ្ធធម៌អានឹងមានតែបញ្ហាអញ្ចឹងទេលោកគីតិចមេតាវីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រាប់អង្គភាពព័ត៌មាន Fresh News ដែលគេដឹងថាស្និទ្ធនឹងរដ្ឋាភិបាលថាលោកហ៊ុនសែននឹងដាក់ពាក្យបណ្ដឹងទៅកាន់តុលាការនៅថ្ងៃច័ន្ទស្អែកនេះចំពោះការថ្លែងរបស់លោកកឹមសុខដែលចោទប្រកាន់គណៈបកប្រជាជនកម្ពុជាថាបានសម្លាប់លោកកែមលីទោះបីជាយ៉ាងណាក៏ដោយលោកមេធាវីគីតិចបដិសេធមិនផ្ដល់បទសម្ភាសជាមួយ VOA តាមទូរស័ព្ទដោយលោកបានប្រាប់ថាលោករវល់លោកកែមលីត្រូវបានខ្មានកំភ្លើងបាញ់ស្លាប់ទាំងកណ្ដាលថ្ងៃ
ក្នុងហាងទំនិញរបស់ស្ថានីយ៍ប្រេងឥន្ធនៈកាលតិចក្នុងខណ្ឌចំការមុនកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016ការស្លាប់របស់លោកកើតមានឡើងក្រោយលោកបានផ្ដល់សេចក្តីអធិប្បាយដល់អ្នកសារព័ត៌មានអំពីរបាយការណ៍របស់អង្គការ Global Witness ដែលបានទម្លាយឲ្យដឹងទ្រព្យសម្បត្តិគិតជាទឹកប្រាក់ប្រមាណ200លានដុល្លារអាមេរិករបស់ក្រុមគ្រួសារលោកហ៊ុនសែនលោកកឹមសុខប្រាប់ VOA នៅថ្ងៃអាទិត្យថាលោកត្រៀមខ្លួនប្រឈមនឹងការធ្វើទុកបុកម្នេញខាងផ្លូវច្បាប់របស់គណៈបកកណ្ដាលអំណាចលោកបានបញ្ជាក់ផងដែរថាអាជ្ញាធរត្រូវមានសេចក្តីក្លាហានក្នុងការបង្ហាញភស្តុតាងបញ្ជាក់ការពិតនៃការស្លាប់របស់លោកកែមលីប្រសិនបើខ្ញុំពិតជាមានទោសនៅក្នុងការអត្ថាធិប្បាយរបស់ខ្ញុំក្នុងក្របខណ្ឌច្បាប់មែនខ្ញុំពេញចិត្តនឹងទទួលយកហើយនឹងជាប់ទោសនៅអ្វីដែលជាកំហុសរបស់ខ្ញុំប៉ុន្តែខ្ញុំសូមឲ្យអាជ្ញាធរអត្ថាធិប្បាយក្លាហានដែរដូចខ្ញុំបញ្ជាក់អំបញ្ញមិញគឺក្លាហានក្នុងការបង្ហាញអង្គចងចាំដែលពាក់ព័ន្ធទៅនឹងរូបភាពសម្រាប់លោកប្រដិតកែមលីជាសាធារណៈមកអ្នកណាជាអ្នកសម្លាប់ហើយអ្នកណាមែនតែននៅពីក្រោយរឿងហ្នឹងតាមរយៈការស៊ើបអង្កេតរបស់អាជ្ញាធរដូច្នេះអាជ្ញាធរមានគ្រប់សាច់រឿងទាំងអស់លោកកឹមសុខថ្លែងបន្តថាក្រុមការដាក់ពាក្យបណ្ដឹងរបស់គណៈបកប្រជាជនកម្ពុជាប្រឆាំងនឹងរូបលោកគឺជាផ្នែកមួយនៃកិច្ចខិតខំរបស់គណៈបកកណ្ដាលដើម្បីបំបិតសម្លេងរបស់លោកលោកនិយាយថាទី1ដោយសារតែខ្ញុំនឹងបង្ហាញចំចំអំពីល្បិចនយោបាយក្នុងការបន្តចង់ផ្លន់អំណាចឬប៉ងផ្លន់អំណាចរបស់គណៈបកប្រជាជនកម្ពុជាហើយទី2គឺខ្ញុំមើលឃើញថាគេខំដោយសារខ្ញុំបង្ហាញអំពីល្បិចសង្កត់រាសរបស់គណៈបកប្រជាជនកម្ពុជាហើយនឹងរបៀបលូកជាតិដែលពួកគេបានធ្វើកន្លងមកលោកបន្ថែមថាមានចំណុចពីរផ្សេងទៀតដែលធ្វើឲ្យគណៈបកកណ្ដាលអំណាចមិនសប្បាយចិត្តចំណុចទាំងពីរនោះគឺការអធិប្បាយរបស់លោកពាក់ព័ន្ធនឹងទំនាស់ផ្ទៃក្នុងដ៏ស្រួចស្រាលរបស់គណៈបកប្រជាជនកម្ពុជានិងការវិភាគលើទឹកចិត្តប្រជារាស្ត្រខ្មែរដែលចង់បានការផ្លាស់ប្ដូរមេដឹកនាំសប្ដាហ៍ថ្ងៃលោកកឹមសុខនឹងស្ថិតក្នុងចំណោមអ្នកវិភាគផ្សេងទៀតដែលត្រូវបានប្តឹងដោយគណៈបកប្រជាជនកម្ពុជាកាលពីឆ្នាំ2016គណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានប្តឹងលោកឧវីរៈនាយកវេទិកាអនាគតដែលជាមជ្ឈមណ្ឌលស្រាវជ្រាវគោលនយោបាយក្នុងស្រុកពីបទបរិហាកេរ្តិ៍ក្រោយពេលដែលលោកធ្វើកិច្ចវិភាគតាមប្រព័ន្ធផ្សព្វផ្សាយថារឿងរ៉ាវនឹងខុមចន្ទរាទីហៅស្រីមុំអាចជាយុទ្ធសាស្ត្ររបស់គណៈបកកណ្ដាលអំណាចនាងខុមចន្ទរាទីត្រូវបានគេសង្ស័យថាមានទំនាក់ទំនងស្នេហាលួចលាក់ជាមួយលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដោយសាររឿងនេះលោកកឹមសុខាត្រូវបង្ខាំងខ្លួនឯងក្នុងទីស្នាក់ការកណ្ដាលគណៈបកសង្គ្រោះជាតិអស់ជាច្រើនខែនេះពេលកន្លងមកសមាជិកគណៈបកប្រឆាំងមួយចំនួនក៏ត្រូវបានលោកហ៊ុនសែនប្តឹងពាក់ព័ន្ធទៅនឹងការធ្វើអធិប្បាយទៅលើការស្លាប់របស់លោកកែមលីផងដែរថ្មីៗនេះលោកហ៊ុនសែនក៏បានព្រមានលោកមាសនេះអ្នកសិក្សាស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមការព្រមានរបស់លោកហ៊ុនសែនកើតមានឡើងបន្ទាប់ពីលោកមាសនេះបានបកស្រាយថាការបញ្ជារបស់លោកហ៊ុនសែនមិនឲ្យរដ្ឋមន្ត្រីចំនួន3រូបចូលទៅបំភ្លឺតាមការកោះហៅរបស់តំណាងរាជគណៈបកប្រឆាំងថាជាការបញ្ជាផ្ទុយនឹងរដ្ឋធម្មនុញ្ញរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អ្នកនាំពាក្យគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណទទួលស្គាល់ថាខ្សែអាចសម្លេងនៃការសន្ទនាតាមទូរស័ព្ទដែលត្រូវបង្ហោះតាមបណ្ដាញអ៊ីនធឺណិតពាក់ព័ន្ធនឹងទំនាក់ទំនងផ្លូវភេទរបស់តំណាងរាជគណៈបកប្រឆាំងប្រមាណជា10រូបជាបន្តបន្ទាប់នោះគឺជាការពិតអ្នកច្បាប់លើកឡើងថាការមិនអើពើនឹងការលួចស្ដាប់និងផ្សព្វផ្សាយសម្លេងរបស់បុគ្គលឯកជនជាសាធារណៈបែបនេះបង្ហាញថារដ្ឋាភិបាលអសមត្ថភាពក្នុងការគ្រប់គ្រងប្រព័ន្ធទូរគមនាគមន៍និងកំពុងបំពេញច្បាប់យ៉ាងធ្ងន់ធ្ងរកញ្ញាកាន់វិជ្ជាការនៅ VOA ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញថ្មីៗនេះមានការបញ្ចេញខ្សែអាត់សម្លេងនៃការសន្ទនាទូរស័ព្ទនៅលើទំព័រ Facebook មួយឈ្មោះសីហាហើយត្រូវបានអង្គភាពព័ត៌មានស្និទ្ធនឹងរដ្ឋាភិបាលយកទៅចុះផ្សាយជាបន្តបន្ទាប់សម្លេងទាំងនោះត្រូវបានម្ចាស់ទំព័រ Facebook ឈ្មោះសីហាអះអាងថាជាសម្លេងរបស់ក្រុមតំណាងរាជគណៈបកសង្គ្រោះជាតិប្រមាណជា10រូបដែលសន្ទនាជាមួយស្ត្រីមួយចំនួនពាក់ព័ន្ធអំពីរឿងផ្លូវភេទម្ចាស់ទំព័រ Facebook ឈ្មោះសីហាដដាលបញ្ជាក់ថាមន្ត្រីនឹងតំណាងរាស្ត្រដែលមានរឿងអាស្រូវផ្លូវភេទទាំងនោះរួមមានលោកអេងឆៃអៀងលោកយ៉ែពញរិទ្ធលោកយឹមសុវណ្ណលោកហូវណ្ណលោកឡុងរីលោកច័ន្ទជេងលោកស្រីពតពៅនិងលោករៀលខេមរិនលោកសំរងស៊ីដែលទៅតែលៀលែងពីតំណែងជាប្រធានគណៈបកប្រឆាំងនិងលោកកឹមសុខាប្រធានស្ដីទីដែលទៅតែបញ្ចប់សំណុំរឿងអាស្រូវផ្លូវភេទជាមួយស្ត្រីកាត់សក់វ័យក្មេងម្នាក់កាលពីប៉ុន្មានខែមុនក៏មាននៅក្នុងទំព័រ Facebook នោះផងដែរលោកយឹមសុវណ្ណអ្នកនាំពាក្យគណៈបកសង្គ្រោះជាតិនិងជាបុគ្គលមួយរូបដែលត្រូវបានម្ចាស់ទំព័រ Facebook ឈ្មោះសីហាបង្ហោះខ្សែអាត់សម្លេងនៅរឿងអាស្រូវផ្លូវភេទម្នាក់ដែរនោះបានឆ្លើយទៅនឹងសំណួររបស់ VOA ថាតើសម្លេងទាំងនោះគឺជាសម្លេងរបស់ក្រុមតំណាងរាស្ត្ររបស់គណៈបកប្រឆាំងមែនឬទេលោកថា
ជាការពិតលោកយឹមសុវណ្ណប្រាប់ VOA បន្ថែមថាលោករួមទាំងតំណាងរាជគណៈបកសង្គ្រោះជាតិផ្សេងទៀតមិនអើពើចំពោះសម្លេងដែលបង្ហោះនោះទេដែលលោកចាត់ទុកថាជារឿងឥតប្រយោជន៍មានកិច្ចការជាតិជាច្រើនដែលយើងត្រូវធ្វើណារឿងព្រំដែនរឿងអន្តរប្រវេសន៍រឿងក្រីក្ររឿងរំលោភសិទ្ធិមនុស្សរឿងបំផ្លាញធនធានធម្មជាតិរឿងពុករលួយម៉ាកាណូដែលយើងមិនត្រូវដោះស្រាយឲ្យវិជីវរដ្ឋបាយនាំគ្នាមកវិលកបុកនឹងអារឿងកបិចកបុកជាការជើងឆ្នាំអានឹងយើងអត់ចូល VOA បានព្យាយាមតាក់ទងតាមរយៈសារជាអសទៅកាន់ម្ចាស់ទំព័រ Facebook ឈ្មោះសៃហាដែលជាអ្នកបង្ហោះខ្សែអាចសម្លេងទាំងនោះប៉ុន្តែរហូតមកដល់ពេលនេះមិនទាន់មានការឆ្លើយតបនៅឡើយមេត្រា318នៃក្រមព្រហ្មទណ្ឌចែងថាអង្គើប្រព្រឹត្តដោយគណិតទុច្ចរិតស្ដាប់ឬធ្វើឲ្យច្របូកច្របល់ការសន្ទនាតាមទូរស័ព្ទត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងពិន័យជាប្រាក់ពី100,000 រៀលទៅ2,000,000 រៀលលោកខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាសមត្ថកិច្ចនឹងបានបើកការស៊ើបអង្កេតណាមួយពាក់ព័ន្ធនឹងការលួចថតសម្លេងបុគ្គលជាឯកជនមកផ្សព្វផ្សាយជាសាធារណៈនោះទេប្រសិនបើបុគ្គលដែលរងការថតនោះមិនប្តឹងសមត្ថកិច្ចឲ្យស៊ើបអង្កេតយើងមកជាលំបាកនៅក្នុងការងារនឹងដែរប្រសិនបើយើងអត់បានទទួលពាក្យបណ្ដឹងពីខាងមួយដែលទទួលស្គាល់ពីគាត់គាត់មកធ្វើបណ្ដឹងមកគាត់ទទួលស្គាល់ថាយើងជួយយើងជួយរកណាទោះជាយ៉ាងណាលោកខៀវសុភ័ក្រមិនបានឆ្លើយតបនឹងសំណួរដែលសួរថាតើការលួចស្ដាប់និងការលួចថតសម្លេងសន្ទនាតាមទូរស័ព្ទរបស់បុគ្គលយកមកផ្សព្វផ្សាយជាសាធារណៈនេះធ្វើឲ្យប៉ះពាល់បែបណាឬខុសនឹងច្បាប់កម្រិតណានោះទេលោកគ្រាន់តែបញ្ជាក់ថាការលួចមានទំនាក់ទំនងស្នេហារបស់ក្រុមតំណាងរាជគណៈបកប្រឆាំងទាំងនោះគឺជាអំពើខុសច្បាប់ទោះជាយ៉ាងណាក៏ដោយក្រុមអ្នកច្បាប់លើកឡើងថាការជជែកពីទំនាក់ទំនងផ្លូវភេទរបស់គូស្នេហាមិនមែនជាអំពើខុសច្បាប់នោះទេប្រសិនបើប្តីឬប្រពន្ធរបស់បុគ្គលនោះមិនបានប្តឹងផ្ដាល់ប៉ុន្តែពួកគេបញ្ជាក់ថានៅពេលដែលការសន្ទនាគ្រប់រូបភាពរបស់បុគ្គលឯកជនត្រូវបានគេលួចថតនិងផ្សព្វផ្សាយនោះនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់នីតិរដ្ឋនិងសន្តិសុខជាតិលោកហុងកំសួននាយកប្រតិបត្តិក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាប្រាប់ VOA ថាការលួចស្ដាប់ការលួចថតនិងការផ្សព្វផ្សាយសម្លេងនៃការសន្ទនាឬសារណាមួយរបស់បុគ្គលឯកជនគឺជាអំពើខុសច្បាប់លោកបន្ថែមថាការលួចស្ដាប់សម្លេងសន្ទនាឯកជននេះនឹងធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋប៉ះពាល់ដល់ការធ្វើជំនួញធំធំព្រមទាំងប៉ះពាល់ដល់សន្តិសុខជាតិជាដើមអ្នកដែលលួចថតសម្លេងគេបានដឹងពីគោលបំណងឬទិសដៅគេចង់ធ្វើអីអ្នកនឹងទៅធ្វើទុបកាត់ឬក៏ធ្វើឲ្យខូចប្រយោជន៍របស់គេបើគិតជាពីនេះទៅគេអាចខាតរហូតដល់រាប់លានរាប់កោតអីដុល្លារហ្នឹងក៏មានដែរដោយសារតកាលួចស្ដាប់លួចថតសម្លេងគេហើយយកទៅបំផ្លាញនៅក្នុងការងាររកស៊ីរបស់គេបើតកតុងជាមួយនៅរឿងប្រទេសជាតិវិញបើមិនជារឿងរ៉ាវរបស់គេជាការពីជាតិជាការពីប្រជាពលរដ្ឋគេក្នុងទិសដៅមួយជាការកំណត់អ្នកនឹងលួចថតបានយកទៅផ្សព្វផ្សាយឲ្យធ្វើឲ្យខូចប្រយោជន៍ដល់ប្រទេសជាតិនេះមិនធ្លាក់ទៅក្នុងមហន្តរាយដោយសារតែខ្មាំងវាដឹងរឿងរបស់យើងលោកហុងកំសួនបានថែមថារដ្ឋបាលល្មើសព្រហ្មទណ្ឌតុលាការត្រូវចាត់ប្រកាន់លើជនល្មើសបើទោះបីជាមិនមានពាក្យបណ្ដឹងពីជនរងគ្រោះក៏ដោយលោកថាការដែលរដ្ឋាភិបាលមិនអើពើនឹងការលួចស្ដាប់និងផ្សព្វផ្សាយសម្លេងរបស់បុគ្គលឯកជនជាសាធារណៈបែបនេះបង្ហាញថារដ្ឋាភិបាលកំពុងបំពេញច្បាប់យ៉ាងធ្ងន់ធ្ងរហ្នឹងបង្ហាញពីភាពទន់ខ្សោយនេះមួយនៃការគ្រប់គ្រងប្រព័ន្ធទូរស័ព្ទទីទីទៀតថានេះគឺជាការបំពេញច្បាប់ធ្ងន់ធ្ងរបំផុតហើយនេះមិនតែប្រទេសអត់មានពីរដ្ឋទេមិនមែនមានថាទាំងអស់នោះទេណាពីតែនេះពីរដ្ឋហ្នឹងតែណាគេលើកឡើងពីថាអាហ្នឹងវាដដែលហើយនៅតែមិនអើពើទៀតអញ្ចឹងនេះពីរដ្ឋតែមាត់ទេយើងថាដឹកនាំដឹងលឺហើយលោកមិនព្រមអើពើរឿងទៀតគឺលោកនឹងហើយដែលធ្វើឲ្យមានការរំលោភបំពានច្បាប់ហើយជំពានដល់សិទ្ធិមនុស្សសិទ្ធិបុគ្គលសិទ្ធិមហាជនប្រជាពលរដ្ឋទូទៅទៀតក្នុងកិច្ចប្រជុំវិសាមញ្ញរដ្ឋសភាកាលពីដើមខែកុម្ភៈនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងពីខ្សែអាប់សម្លេងដែលម្ចាស់ទំព័រ Facebook ឈ្មោះសៃហាបង្ហោះលើបណ្ដាញអ៊ីនធឺណិតថាមានតំណាងរាស្ត្ររបស់គណៈបកប្រឆាំងមួយរូបបានប្រាប់ប្រាស់បន្ទប់ក្នុងរដ្ឋសភាសម្រាប់ប្រព្រឹត្តអំពើផិតក្បត់លោកហ៊ុនសែនបានប្រាប់លោកហេងសំរិនប្រធានរដ្ឋសភាដែលស្ថិតក្នុងកិច្ចប្រជុំនោះឲ្យនិមន្តព្រះសង្ឃមកសូត្រមន្តកម្ចាត់ឧបទ្រពចង្រៃចេញពីក្នុងរដ្ឋសភារាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA នៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះសូមឲ្យលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកហើយនឹងកម្មវិធី Hello VOA ជាមួយលោកកឹមសុខអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមនិងនយោបាយលោកនឹងពិភាក្សាពីប្រធានបទការវិវត្តនយោបាយនៅកម្ពុជាមួយឆ្នាំក្រោយក្រុមសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកធ្វើលិខិតទៅនាយករដ្ឋមន្ត្រីហ៊ុនសែនតោះទៅនេះ
Niang Hong Chinda, Som Chun Poramin, People Lok Song Kap, Som Chin Chinda. Jasom Okun Lok Pochin, Sapin is Santana Rod Somali Land, Lala Anklone Aitaji Prote Agreed, Bansom Rackham Lane Pitchran, the Lurk at Prompering Mui, the Anniat Al Prote Arab Room, Mangat Mulutan Kong to a player Kanan Plutuk, No Knong Krong Berbera, Dalji Krong Kompong Pied about Clun. Pretini Top Day Somaliland, Lok Ahmed Mohammed Silanyo, Ban Lok Lang Pirung Nika Pitangatut, No Knong Kate Pitchum Room Knimui, Rowings appear than P. John Tanak, Downy Yeta, Clone and Tat Ting Gabby Pit, Gabby New York, High Clone Nungman Twirl Aoi be Batgat Min Lang, No Knong Somaliland, No Te, Dom Nang Richard Net Ban Prachang, Lokum Hung Turning Rungni, Lok Ban Strike Prachang and Lok Pretini Top Day, No Munpe, the Book Gate, Rubin June Chang P. Sapir. រឿងនេះត្រូវបានសភាអនុម័តដោយសម្លេងគាំទ្រ144ក្នុងចំណោមតំណាងរាស្ត្រចំនួន150ហាសមួយនាក់កងកម្លាំងអាហ្វហ្គានីស្ថានដែលគាំទ្រដោយកងទ័ពភ្លើអាកាសអាមេរិកកាលពីថ្ងៃអាទិត្យបានធ្វើការវាយប្រហារដ៏ធំមួយទៅលើក្រុមរដ្ឋអ៊ីស្លាមដែលមានមូលដ្ឋាននៅប៉ែកខាងកើតខេត្តណាហ្កាហា លោកឈឺរិនអាខ្វាអ្នកនាំពាក្យរបស់យោធាថ្នាក់តំបន់ម្នាក់ដែលបានឆ្លាប់ថ្លែងប្រាប់អ្នកកាសែតនៅក្នុងរដ្ឋធានីចាឡាឡាបេតបាននៃខេត្តនោះនិយាយថាកងកម្លាំងសន្តិសុខត្រូវបានដាក់បំពេញភារកិច្ចបោសសម្អាតក្រុមរដ្ឋអ៊ីស្លាមនៅក្នុងសង្កាត់កត់និងសង្កាត់ហាស្កាមុនពេលដែលពង្រីកសកម្មភាពរបស់ខ្លួនទៅលើសង្កាត់ដទៃទៀតលោកបាននិយាយថាទាំងកងកម្លាំងយោធានិងប៉ូលីសបានចូលរួមនៅក្នុងប្រតិបត្តិការប្រឆាំងនឹងក
Amarica កាលពីសប្តាហ៍មុននៅប៉ែកខាងត្បូងអាហ្គានីស្ថានអាចសម្លាប់ជនស៊ីវិលអស់យ៉ាងហោចណាស់ចំនួន18នាក់ការវាយប្រហារផ្លូវអាកាសបានសម្ដៅទៅលើទីតាំងក្រុមបះបោកាលពីថ្ងៃព្រហស្បតិ៍និងថ្ងៃសុក្រនៅក្នុងក្រុង Zhangjin នៃខេត្ត Helmand នេះបើយោងតាមសេចក្តីថ្លែងការណ៍មួយរបស់បេសកកម្មជំនួយការអង្គការសហប្រជាជាតិនៅក្នុងប្រទេសអាហ្វហ្គានីស្ថានប៉ុន្មានម៉ោងមុនពេលចាប់ផ្ដើមពិធីប្រគល់ពានរង្វាន់ Grammy Awards ដែលជាពិធីធំបំផុតនៅក្នុងវិស័យចម្រៀងរបស់អាមេរិកតារាចម្រៀង Jazz និង Blues ដ៏ល្បីល្បាញគឺលោក Al Jarreau បានទទួលមរណភាពជាជ័យលាភីពានរង្វាន់ Grammy ចំនួន7លោក Jarreau បានទទួលមរណភាពក្នុងជំនុំអាយុ76ឆ្នាំនៅក្នុងមន្ទីរពេទ្យមួយនៅក្នុងទីក្រុង Los Angeles កម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ